នាំអ្នកទាំងអស់គ្នាមកស្គាល់ម្ចាស់ស្ត្រីដែលក្មេងជាងគេបំផុតនៅលើពិភពលោក Queen Jetson Phema ទ្រង់ជាមហេសីរបស់ស្ដេចនៃប្រទេសប៊ូតានដែលបានរៀបអភិសេកនៅឆ្នាំ2011នៅពេលទ្រង់មានប្រជជនត្រឹមតែ21ឆ្នាំប៉ុណ្ណោះហើយទ្រង់ប្រសូតនៅថ្ងៃទី4ខែ6ឆ្នាំ1909ទ្រង់ក៏ត្រូវបានគេយកទៅប្រៀបធៀបជាមួយតួអង្គមូឡាននៅក្នុងរឿងរបស់ Disney ដែរប្រវត្តិស្នេហ៍ទ្រង់ត្រូវបានគេចាត់ទុកថាជារឿងសាមញ្ញរៀបការជាមួយនឹងស្ដេចតែក៏ប៉ុតទៅមេដាទ្រង់ក៏ជាប់ខ្សែស្រឡាយជាមួយនឹងតកោអភិជននៅខាងប្រទេសប៊ូតានដែរការជួបគ្នាដំបូងគឺទ្រង់មានប្រជជន7ឆ្នាំហើយស្ដេចនៃប្រទេសប៊ូតានគឺមានប្រជជន17ឆ្នាំពេលហ្នឹងស្ដេចនៃប្រទេសប៊ូតាននៅជារាជាឡើយទេហើយ Queen នៅពេលដែលអាយុ7ឆ្នាំហ្នឹងបានចាប់អារម្មណ៍ទៅលើទ្រង់ក៏បានដើរមកនិយាយថាខ្ញុំចង់រៀបការជាមួយអ្នកបន្ទាប់មករាជាក៏សួរថាហេតុអីហើយ Queen ក៏និយាយថាដោយសារខ្ញុំចូលចិត្តអ្នកពេលហ្នឹងស្ដេចក៏ទ្រង់អត់មានចាប់អារម្មណ៍អីខ្លាំងដែរដោយសារយើងដឹងស្រាប់ហើយក្មេង7ឆ្នាំយើងគិតថាក្មេងនិយាយលេងអញ្ចឹងណាប៉ុន្តែទ្រង់បានសន្យាជាមួយនឹង Queen ថាបើសិនជាពេលធំឡើងត្រង់តាំងពីនៅ single ដូចគ្នាហើយស្រឡាញ់គ្នាត្រង់ប្រកាសជារៀបការជាមួយប៉ុន្តែមានតែគេទៅនឹកស្មានថា14ឆ្នាំក្រោយពាក្យសន្យានឹងខ្លះជាការពិតមែនបច្ចុប្បន្នត្រង់មានបុត្រា2អង្គហើយ3ថ្ងៃមុននោះត្រង់តែអណោនថាកំពុងពពុះបុត្រទី3អ្វីដែលខ្ញុំសរសើរស្ដេចប៊ូតានណាត្រង់សុខចិត្តយកមហេសីតែមួយទេដែលប្របីនេះគេនោះគឺអាចមានប្រពន្ធច្រើនបានស្ដេចប៊ូតានបំបែកវិន័យច្រើនណាដើម្បីត្រង់សម្រាប់ King Queen គឺគេអត់ឲ្យកាន់ដៃគ្នាឬក៏ស្និទ្ធស្នាលគ្នាឬក៏ថើបគ្នានៅកន្លែងទីសាធារណៈទេប៉ុន្តែត្រង់តែងតែកាន់ដៃមហាសេតរបស់ខ្លួនរហូតហើយតើបងក៏មានអ្នកគិតថាស្នេហាត្រង់ទាំងពីរអត់អាចទៅរួចដែរដោយសារតែគម្លាតអាយុគ្នាច្រើនពេករហូតដល់10ឆ្នាំប៉ុន្តែត្រង់ទាំងពីរត្រូវបានប្រជាជននៅក្នុងប្រទេសគ្រប់ស្រឡាញ់ហើយចាត់ទុកថាប្រវត្តិស្នេហាត្រង់ទាំងពីរគឺជាស្នេហ៍ពិតដែរ